Global Town ជំរាបសួរបងប្អូនទាំងគ្នាទីនេះគឺជាសារមន្ទីរហាន់ទុកអ៊ឺយ៉ាដែលមានទីតាំងនៅខេសូហើយសារមន្ទីរនេះអឺមានអាយុកាលតាំងពីសម័យសម័យចូលសូនចេទេមកដល់ឥឡូវហើយឥឡូវនេះមានរោងចក្រផលិតថ្នាំនៅជាមួយគ្នាទាំងបងប្អូនឥឡូវយើងទៅមើលទាំងអស់គ្នាតើមានអីខ្លះបាទបងប្អូនទាំងគ្នានេះគឺជារូបរូបថតគ្រូពេទ្យកាលជំនាន់ហ្នឹងបងប្អូនទាំងគ្នាម្នាក់ឈ្មោះថាអ៊ីជេម៉ាហើយម្នាក់ទៀតឈ្មោះថាហោជុនសុនសេងនាមហើយពួកគាត់មានទុនទីខុសគ្នាម្នាក់ខាងវិភាគជំងឺហើយម្នាក់ទៀតខាងផ្សំឱសថចឹងបងប្អូនទាំងគ្នា ហើយបន្ទាប់មកនេះគឺជាបន្ទប់សៀវភៅអឺដែលបន្សល់ទុកកាលពីជំនាន់ហ្នឹងបងប្អូនមានទាំងការវិភាគជំងឺមានទាំងពីការអឺសង្គ្រោះមិនទាន់អីមាននៅក្នុងទាំងអស់មានជំងឺធ្ងន់ជំងឺស្រាលអីគេកត់នៅក្នុងទាំងអស់បងប្អូនគាត់ថាខ្ញុំអត់ដឹងអីខ្លះទេហើយនេះមានការពិនិត្យមើលសរសៃជាតិជរហើយងាកមកខាងនេះវិញឃើញគ្រូពេទ្យម្នាក់កំពុងធ្វើថ្នាំបុរាណហើយនៅពីមុខគាត់មានទាំងឧបករណ៍កិនថ្នាំអីមួយកំភ្លេរបស់គាត់តែម្ដងហើយយើងឃើញឈើខ្មៅម្ដុំលើជាងបងប្អូនគឺជាម៉ាស៊ីនកូពីព្រោះជំនាន់ហ្នឹងអត់មានម៉ាស៊ីនទេហើយគេចង់កូពីគេបោះត្រាលើឈើហ្នឹងហើយគេយកមកអុកលើក្រដាសហ្នឹងយកតែម្ដងហើយងាកមកខាងនេះវិញមានទាំងអក្សរស្ថានរបស់អេស្ប៉ាញព្រោះការជំនាន់ហ្នឹងកូរ៉េអត់ទាន់បង្កើតមានអក្សរស្ថានខ្លួនឯងទេគឺទៅធ្វើទីតាំងនៅអេស្ប៉ាញអញ្ចឹងហ្នឹងហើយគេចាប់ដៃជាមួយគ្នាការជំនាន់ហ្នឹងបាទបងប្អូនអរគ្នាបន្ទាប់ពីការទស្សនាសារមន្ទីរឥឡូវយើងចេញក្រៅហើយហើយការទស្សនាសារមន្ទីរគឺសូមចប់ត្រឹមនេះបងប្អូនអរគ្នាសូមអរគុណសូមជម្រាបលា។